សួស្ដីបងប្អូនបាទកម្ពីវិវរណៈចំពោះ14ខ7ទេវដាននោះបលលើសំលេងយ៉ាងខ្លាំងថាយោលកោតខ្លាយដល់ព្រះហើយសរសើរសេរីល្អរបស់ទ្រង់ចា បាត់ពេលដែលត្រង់ត្រូវជំនុំជម្រះនោះបានមកដល់ហើយចូលក្រាបថ្វាយបង្គំដល់ព្រះដល់បង្កើតផ្ទៃមេឃផែនដីសមុទ្រ1រួនទឹកទាំងប្រមាណចោះហើយវាហើយបានជាមនុស្សម្នាក់ម្នាក់ត្រូវតែយកអវ័យមួយដែលជាគោលសំខាន់បំផុតដែលខ្លួនបានស្រឡាញ់ គោរពដោយយល់ថាអ្នកនោះជាកម្ពូលនៅក្នុងជីវិតជាសពអង់គ្លេសហៅថា hero ជាវីរៈបុរសដែលយើងគួរស្ដាប់តាមគួរយកជាគំរូហើយនឹងធ្វើនៅសេចក្តីអ្វីដែលល្អវិសេសដែលអ្នកនោះមានអ្វីដែរ ដល់វិសេសវិសាលដែលយើងគូគោរពអ្នកខ្លះក៏គោរពដល់ទេវតាយកទេវតាជាលក្ខណៈសំខាន់សម្រាប់ជីវិតអ្នកខ្លះទៀតក៏គោរពដល់ធម្មជាតិនៅឲ្យវៃដែលខ្លួនបានកレជមើលឃើញថាជាសក្តិអស្ចារ្យក៏គោរពដល់ធម្មជាតិ ក្លះទៀតក៏យកសັດមកគោរពហើយថ្វាយបង្គំក្លះទៀតក៏យករបស់ផ្សេងផ្សេងឆ្លធ្វើជារូបនេះរូបនោះហើយក៏គោរពថ្វាយបង្គំកិច្ចការជីវៈរបស់នោះជាសេចក្តីមួយដែលខ្លួនស្រឡាញ់ហើយជាការមួយដែលអស្ចារ្យសម្រាប់ជីវិតរបស់ផងគ្រួក្លះទៀតក៏គោរពថ្វាយបង្គំដល់អារក អ្នកតាខ្មោចព្រៃបិសាចគិតថាជាសេចក្តីសំខាន់ដែលគេគួរខ្លាចហើយគួរគោរពខ្លះទៀតអត់ក្រុមអវ័យទាំងអស់តែគោរពខ្លួនឯងគិតថាខ្លួនឯងជាមនុស្សដែលឆ្លាតជាមនុស្សដែលមានចំណេះគឺធ្វើអវ័យទៅតាមទំលាប់ដែលខ្លួនធ្លាប់ធ្វើ ទៅតាមចំណងចំណូលចិត្តដែលខ្លួនមានតែបណ្ណោះនៅថ្ងៃនេះបងកំពីបានបើកសំដែងលក្ខណៈទាំងអស់នេះដើម្បីឲ្យយើងចេះពិចារណាបើជីវិតយើងរស់នៅក្នុងលោកីនេះមិនបានយកអ្វីមួយជាកម្ពូលសម្រាប់ជីវិតដែលយើងគួរគោរពឲ្យកើតខ្លាចនោះទេជីវិតយើងនឹងដើរទៅតាមចិត្តកម្រិតរបស់ខ្លួនតែបណ្ណោះ លោកយូហានមាន់យកព្រះជាកម្ពូលសម្រាប់ជីវិតរបស់ផងគាត់គាត់ក៏រົບឲ្យកោតខ្លាចបានយល់ដឹងជាប្រកាសថាគឺជាព្រះដែលបង្កើតផ្ទៃមេឃផែនដីសមុទ្រនិងរន្ធទឹកទាំងប៉ុន្មានជាសេចក្តីអស្ចារសម្រាប់ជីវិតដែលគាត់ដាក់សេចក្តីជំនឿលើព្រះអង្គម្ចាស់ជាកម្ពូលដ៏ខ្ពស់នៅក្នុងជីវិតដែលគាត់គោះគោរព ឲ្យកត់គួរស្ដាប់តាមនិងធ្វើតាមព្រះបន្ទូលរបស់ផងព្រះបុតកំពីបានបើកសំដែងឲ្យបាននីយនេះជាសំឡេងរបស់ទេវតាបាននីយថាចូលកោតខ្លាចដល់ព្រះហើយសរសើរសេរីល្អរបស់ទ្រង់ចុះនៅពេលដែលយើងបានឮដូចនេះចំពោះយើងដែលជឿចំពោះព្រះអង្គ តើគួរធ្វើដូចមួយដែរក្នុងកាលដែលយើងកំពុងតែរស់នៅលើโลกសពថ្ងៃនេះយើងណៅស្ងៀមធ្វើមិនដឹងធម្មតាធម្មតាឬក៏ធ្វើតាមទំនិងចិត្តដែលយើងគិតឃើញដែលចិត្តទម្លាប់ចាស់របស់យើងនៅបន្តកិច្ចការដែលទោះប្រឆាំងនឹងផាតីរបស់ផងប្រព្អង មនុស្សមួយចំនួនមានបានខ្លាចចំពោះព្រះដ៏មានប្រជេស្តានេះទេតែខ្លាចចំពោះរបស់ទាំងអស់ដែលកើតមកដោយស្នាដៃព្រះតើគោរពឲ្យកោតខ្លាចរបស់ទាំងអស់នោះវិញតែមនុស្សមានបំណងចង់ទៅឋានសួគ៌ អត់ខ្លាចព្រះអត់ញញើតចំពោះព្រះកងការចំពោះព្រះប្រឆាំងចំពោះព្រះតវ៉ាចំពោះព្រះតែចង់តវ៉ាសួរបើយើងនិយាយឲ្យដាច់ដល់ទៅគិតថាមនុស្សដើរខ្សែលើស៊ីខែពាក្យខ្មែរយើងបាននិយាយថាស៊ីតាម ឆ្លាតតែខាងខខមែនទេបងប្អូនបើយើងគិតពិចារណាអមែនទេគ្រប់គ្នានេះជ <im sharing> ាល so ឺឲ <interferes like psic France> <man immer Stadium> ្យໄວក៏ដោយតែតើនិយាយថាចង់តឋានសួរគួរសោកស្តាយដោយព្រោះព្រះរបស់យើងមិនមែនជាព្រះដែលអត់ដឹងអត់លឺ ឥតឃើញនោះទេគឺជាព្រះដែលពេញដោយអំណាចព្រះចេស្តាចឹងហើយបានជាបត់កម្ពីថ្ងៃនេះដែលយើងគួរគិតពិចារណាដែលព្រះបន្ទូបានបើកសំដែងបបិទ្ធពេលដែលត្រួងត្រូវជំនុំជម្រះនោះបានមកដល់ហើយចូលក្រាបថ្វាយបង្គំដល់ព្រះដែលបង្កើតផ្ទៃមេឃផែនដីសមុទ្រនិងរន្ធទឹកទាំងប៉ុន្មានចោះគួរពិចារណា ឲ្យបានវិញឆ្ងាយនៅក្នុងព្រះបន្ទូលថ្ងៃនេះមនុស្សមានល្បិចកិច្ចកលបោកប្រាស់ហើយប្រងម្ចាស់បានហៅថាជាមនុស្សកំពុត ព្រះព្រះទ្រងជ្រាបស្គាល់ដឹងទោះបីជាយើងមាននយាយបញ្ចេញសម្លេងក៏ដោយទ្រងជ្រាបក្នុងសេចក្តីជំនឿដែលយើងមានចំពោះព្រះហើយនេះឲ្យបានជាមនុស្សត្រូវជំនុំជំនះនេះជាសេចក្តីយុទ្ធយុទ្ធធររបស់ព្រះ ハイគាត់ជាសក្តិសិទ្ធិសច្ចៈរបស់ព្រះអង្គជាសក្តិសិទ្ធិស្មោះត្រង់ដែលព្រះមានចំពោះមនុស្សអ្នកខ្លះក៏បាននិយាយថាមកបានព្រះអង្គចម្បិតបានជំនុំជម្រះពីព្រោះយើងនៅមានល្បិចយើងមានកិច្ចកលយើងជាមនុស្សកម្ពុជាមិនធ្វើតាម សក្តិដូចម្ងួរដែលយើងថាជឿចំពោះព្រះអង្គបានជាប្រុសម្ចាស់ត្រូវជំនុំជំរះបើយើងមិនបានលឺព្រះបន្ទូលព្រះគិតថាជឿព្រះដូចជាងាយដូចជាស្រួលតាមគេតាមឯងរួយខ្លួនបងប្អូនមិនអត់រួយទេបើយើងយល់មិនច្បាស់នៅក្នុងព្រះបន្ទូលរបស់ព្រះយើងនឹងត្រូវជួឧបសគ្គគ្រោះថ្នាក់សម្រាប់ប្រលឹងវិញ្ញាណ បកផងយើងត្រូវមានការគិតវែងឆ្ងាយហើយពិចារណាមនុស្សតែងតែដោះសារត់គេចពួនជាមួយនឹងព្រះអាចដោះសាបាននៅក្នុងលោកីនេះអាចរត់បាន ក្នុងលោកីយ៍នេះអាចគិតបាននៅលើផែនដីនេះតែมันអាចពួនជាមួយនឹងព្រះបាលហើយបងប្អូនដឹងសាច់រឿងហើយលោកយូណារត់គេចវេះពីព្រះពួនចំពោះព្រះតែมันអាចគេចពីព្រះអង្គបានហើយមាតាដាដើមរបស់យើងอาดាមនិងអេវ៉ាពួនជាមួយនឹងព្រះគេចពីព្រះអង្គ តែមិនអាចពូនជាមួយនឹងព្រះបាឡាសូមមើលវិវរណៈចំពោះ11ខ18អតេនសាបានមានសេចក្តីកំហឹងហើយសេចក្តីខ្ញាល់ត្រួងនឹងមកដល់ជាពេលកំណត់ដែលត្រូវជំនុំជម្រះពួកមនុស្សស្ឡា ហើយប្រតិញ្ញរង្វាន់ដល់ពួកហោរាពួកបរិសិទ្ធនឹងអស់អ្នកដែលកោតខ្លាចដល់ប្រนีមទ្រង់គឺជាពួកបាបំរើទ្រង់ទាំងតូចទាំងធំដែរហើយជាពេលត្រូវបំផ្លាញពួកអ្នកដែលបង្ខូចផែនដីផងកັນតែបង្ហាញភាពចេះច្បាស់ដែលយើងត្រូវវិនិច្ឆ័យដែលយើងត្រូវពិចារណា អីលអលអននៅក្នុងសក្តិជំនុំជំនះរបស់ផងព្រះដូច្នោះបើជាសក្តិដោះសារដែលយើងមានចំពោះព្រះនៅក្នុងជីវិតដែលយើងរស់នៅលើលោកីនេះការដែលយើងរត់ការដែលយើងគិតវាសมันអាចពួនជាមួយនឹងព្រះបានតើយើងត្រូវធ្វើយ៉ាងដូចម្ដេចសម្រាប់ជីវិតដែលយើងថាយើងជាអ្នកជឿចំពោះព្រះអង្គតើយើងតើពួននៅទីណា ទោះបីជាយើងចាកចេញពីលោកិយនេះក៏គិតមានផុតពីព្រះអង្គដែរយើងគិតថានៅលើលោកិយនេះមានកលែងពួនមានកលែងគਿੱចវិញបានច្រើនពីប្រភេទរបស់ផងព្រះអង្គប៉ុន្តែបອດកំពីនេះប្រាប់ថាទោះបីជាយើងចាកចេញពីលោកិយហើយក៏មិនរួចពីព្រះអង្គដែរព្រះអង្គត្រូវជំនុំជម្រះ នៅក្នុងបទគម្ពីរនេះដែលយើងត្រូវពិនិត្យឲ្យពិចារណាព្រះអង្គជំនុំជម្រះពួកណាជំនុំជម្រះដល់ពួកមនុស្សស្លាប់អ្នកណាជាពួកមនុស្សស្លាប់គឺជាអ្នកដែលចាក់ចែងពីលោកកៃនេះសពថ្ងៃនេះមនុស្សជាច្រើនគិតថាគេអាចគេចផុតពីបរិទេពព្រះ បានបានមកមកចូលព្រះវិហារគឺយើងរួចផុតហើយមកគ្រាមកគ្រាចេះដោះសារឲ្យបានរួចបងប្អូនហើយអត់រួចទេបတ်ក៏ປີនេះបញ្ជាក់ទៅដល់អ្នកដែលចាក់ចិញ្ចពីលោកកៃក៏ត្រូវជួបជំងឺម្ញះដូច្នេះបងប្អូនរត់ទៅដល់ទីណាក៏មិនផុតដែរជាមួយនឹងព្រះម្ចាស់មិនអាចលាក់កំបាំងជាមួយនឹងព្រះបានឡើយ មនុស្សស្លាប់ជាច្រើនដំណໍពីមួយដំណໍទៅមួយដំណໍរហូតមកទល់ពេលបច្ចុប្បន្នសពថ្ងៃនេះទៀតមនុស្សស្លាប់រាល់ថ្ងៃត្រូវចាក់ចែងពីផែនដីត្រូវជំនុំជម្រះតាមបົດគម្ពីរប្រេតត្រូវជំនុំជម្រះពួកមនុស្សស្លាប់ តើត្រូវសម្រេចចិត្តធ្វើយ៉ាងដូចម្ដេចដែលប្របិ ctu បានបើកសម្ដែងនៅថ្ងៃនេះនៅតែបន្តសេចក្ដីគឹកវេស្ជាមួយនឹងប្រអងឬក៏ត្រូវធ្វើយ៉ាងណាជម្រាបជូនថាបងប្អូនទាំងអស់គ្នានឹងមានការនឹកភ្នក នៅក្នុងជីវិតដែលយើងគ្មានផ្លូវគ្មានច្រកគ្មានកន្លែងណាដែលអាចគិតផុតពីព្រះដ៏មានប្រជាសម្ដានេះបានឡើយព្រះអង្គត្រូវតែជំនុំជម្រះដល់មនុស្សលោកអ្វីស្បិតតែព្រះម្ចាស់ទ្រង់ស្រឡាញ់ស្រឡាញ់អស់ពីប្រ하តីព្រះអង្គតែព្រះម្ចាស់ត្រូវបំពេញភារកិច្ចនេះ ដើម្បីធ្វើតាមព្រះបន្ទូលរបស់ព្រះអម្ចាស់ព្រះអម្ចាស់មិនអាចដកសេចក្តីជំនុំជម្រះនេះពីមនុស្សបានឡើយទោះបីជាព្រះអម្ចាស់មានជ័យជំនះលើអារក្សសាតានយ៉ាងណាក៏ដោយតែព្រះអម្ចាស់ត្រូវសម្ដែងផែនការនេះដល់មនុស្សលោកទាំងអស់ដូច្នេះហើយជាយើងប្រុងប្រយ័ត្នហើយរក្សាសេចក្តីជំនឿនេះឲ្យបានពຸດប្រកបច្បាស់លាស់ ជីវិតដែលយើងកំពុងតែរស់នៅនេះត្រូវតែធ្វើតាមព្រះបន្ទូលកុំគិតវេះកុំមានល្បិចកុំខ្លាចជាមនុស្សកម្ពុជាដែលប្រាំម្ចាស់ទ្រងបានលុតជង្គង់ហោទឹកភ្នែកដោយព្រោះមនុស្សកម្ពុជាបិទនគរឋានសួគ៌របស់ព្រះខ្លួនឯងមិនព្រមចូលឲ្យមិនអោយអ្នកដទៃចូលបានទៀតផង យុជ្រះនេះដែលជាព្រះត្រូវតែស្มาะត្រង់យុតិធោអៃសជ្ជរិតគ្រប់ការអ្វីដែលយើងធ្វើត្រូវប្រកាន់ដាច់ខាតនៅក្នុងចិត្តរបស់ផងយើងដើម្បីឲ្យបងប្អូនដែលចង់ចូលលោកព្រះអាចចូលទៅបានបើមិនអ៊ីចឹងទេយើងជាអ្នកបាត់យើងមានទុះយ៉ាងធ្ងន់ចឹងហើយបានជាព្រះម្ចាស់ត្រូវជំនុំជំនះ បងយើងនិយាយព្រះបន្ទូលມັນបានច្បាស់លាស់យើងត្រូវប្រយ័ត្ននៅក្នុងព្រះបន្ទូលដែលប្រម្យចាស់បានប្រទៀងមកសេចក្តីចំនួនជម្រះជាការមួយតាំងតែជាការមួយពិបាកសម្រាប់ជីវិតអ្នកដែលជឿព្រះអង្គហាក់ដូចជាអ្នកដែលទៅប្រឡងចឹងយើងខំរៀនខំប្រឹង យ៉ាងលុបបាក់តើតពរឡងសត្វធ្លាក់បងប្អូនសោកស្ដាយណាស់មែនទេប៉ុន្តែការដែលយើងទៅរៀនតពរឡងយើងធ្លាក់យើងអាចមានសិទ្ធរៀនបន្តអាចតពរឡងទៀតបានប៉ុន្តែជីវិតជាមួយនឹងព្រះបើបងប្អូនធ្លាក់គឺគ្មានអ្វីឲ្យទៅជួយយើងបានទេនៅក្នុងព្រះបងប្អូនត្រូវតែជាប់បងប្អូនត្រូវតែឡើងឋានៈมันអាច នៅဌនក្រមដដែលដដែលនៅក្នុងសេចក្តីជំនឿនោះទេគឺត្រូវតែចម្រើនឲ្យលូតលាស់ដឹងជាពិតប្រកបពិភពដាវពិកោដាវដែលយើងជឿចំពោះព្រះអង្គនេះជាសេចក្តីធួនធ្ងោដែលអ្នកបង្រៀនបង្រៀនជាច្រើនមិនបានបដោតទៅលើសេចក្តី គន់ធូរដល់កម្រិតនេះឡើយគឺភាកច្រើនបងប្អូនតែតែឮថាមិនអីទេសារភាពទៅបើធ្វើខុសសារភាពបានរួចតោះបងប្អូនអាចបានរួចតោះបើបងប្អូនមានពេលសារភាពបើបងប្អូនមានពេលកែប្រែ តែបងប្អូនដឹងហើយនៅតែជាជិះមិនប្រုံးសារធាតុមិនប្រုံးកាយប្រែដោយព្រោះអំណាចមួយដែលវាទាញយើងឲ្យដាច់ពីសេចក្តីសំគ្រោះរបស់ phom ព្រះអង្គតើយើងធ្លាក់ទៅដល់កម្រិតណាដោយព្រោះសេចក្តីជំនឿដែលយើងមិនបានប្រុងប្រយ័ត្នមានតែការសោកស្ដាយតែប៉ុណ្ណោះវាជាហើយបានជានៅក្នុងព្រះបន្ទូលព្រះជំនឿជាធំ សេចក្តីសំគ្រោះជាធំនៅពេលដែលយើងបានអនុវត្តគោរពធ្វើតាមអរជីវិតរូបកាយយើងដែលរស់តាមសេចក្តីជំនឿនេះបានកាត់ជាថ្មីនៅក្នុងព្រះបើបងប្អូនមិនបានកាត់ជាថ្មីទេសេចក្តីសំខឹមតិចណាស់នៅក្នុងសេចក្តីសំគ្រោះរបស់ផងព្រះអង្គដូចជាហើយបានជាព្រះបន្ទូលព្រះចេះតែប្រាប់ បាជឿព្រះអង្គត្រូវតែផ្លាស់ប្ដូរត្រូវតែកែប្រែជីវិតរបស់អ្នកដែលរស់តាមលោកិយត្រូវតែលះបង់ពីអ្វីដែលទាស់ប្រឆាំងនឹងពハតីព្រះរស់ក្នុងជីវិតថ្មីដើរតាមសេចក្តីពិតដែលព្រះបន្ទូលព្រះបានបង្អល់សម្ដែងជាការដែលយល់គោរពកតខ្លាចដល់ថ្ងៃបរសុតរបស់ផងព្រះអង្គដែលត្រូវជួបជុំឲ្យฝ่ายបង្គំចំពោះព្រះការដែលបងប្អូនត្រូវរៀនព្រះបន្ទូលព្រះអតិថាន ជួយដល់អ្នកដែលខោយដែលលវើឲ្យយល់ពីសេចក្តីពិតរបស់ផមប្រាំម្ចាស់ថែមទៀតទៅពីសេចក្តីជំនឿនេះបានរួចផុតពីសេចក្តីជំនុំត្រឹមរះដែលនឹងត្រូវមកដល់យើងមានការសោកស្ដាយជាច្រើនដែលមនុស្សជាព្រះសំឡឹងទៅចំពោះចោលតែមិនបានសំឡឹងទៅចំពោះអ្នក ដែលគោរពឲ្យធ្វើតាមព្រះបន្ទូលព្រះនោះទេគេគិតថាបើធ្វើដូចចោលនោះវាងីស្រួលចាំពេលចិត្តស្លាប់ស្រ័យរោគព្រះនោះព្រះនឹងលើកយកទៅឋានសួគ៌ជាកាហោះទៅអ្នកគំរូដ៏ល្អៗដែលព្រះបានលើកមកដូចជាហោរាដូចជាពួកបារសត្វដូចជាពួកអ្នកបำរើព្រះដែលពេលបានរើសតាំងគេមានព្រមសំឡឹងទៅកានោះទេគេគិតជាកាងីក្នុងសេចក្តីសង្គ្រោះរបស់ផងព្រះជាកាសោកស្តាយ ហ <pyatled> <speaking up immigrant> <speaking> ើយបងប្អូនហើយបើយើងដឹងថាយើងត្រូវប្រឡងហើយយើងត្រូវប្រុងប្រយ័តប្រឹងរៀនឲ្យអស់ពីសមត្ថភាពដើម្បីយកចិត្តជំនះជឿព្រះឋានសួគ៌ជាកម្មួយប្រុងប្រយ័តយកចិត្តជំនះនៅក្នុងជីវិតដែលលោកកេបានអូសទាញឲ្យយើងមានសន្តុភនៅក្នុងព្រះរស់តាមរបៀបព្រះរស់តាមពិន្ទុរបស់ផងព្រះអង្គរស់ដោយការកោតខ្លាចចំពោះព្រះហើយនឹងធ្វើតា សេចក្តីពិតទៅបានបើកសម្ដែងឡើយបើមិនអ៊ីចឹងទេបងប្អូននឹងត្រូវជាប់ជំរុំជំរះស្លាប់ហើយមិនអាចគេចផុតទេព្រះជំរុំជំរះតើពួកណាដែលរួចផុតបន្ទកពីបានបើកសម្ដែងបងប្អូនមើលតើពួកណាដែលបានរួចផុតហើយព្រះប្រធានរង្វាន់ដល់ពួកអោរ៉ា បបរកនឹងអស់អ្នកដែលកោតខ្លាចដល់ប្រណីមទ្រងគឺជាពួកបາງបំរាទាំងតូចទាំងធំដែរអ្នកថាជំនឿរួចហោរារបស់ព្រះបានអអ្វីបានរង្វាន់តើអអ្វីជារង្វាន់រង្វាន់ជាសេចក្តីអំណរសម្រាប់ជីវិតតែនៅក្នុងព្រៀបបន្ទូលមានន័យមួយទៀតដែលបញ្ជាក់ពីរង្វាន់រង្វាន់គឺជាការដែលរួចពីតូច អ្នកដែលបានរង្វាន់នៅក្នុងព្រះគឺជាអ្នកដែលរួចពីទោសរួចពីសេចក្តីជំនុំជំនះរបស់ phong ព្រះអង្គពួកណាពួកហរាពួកបារិស័ទអ្នកណាបារិស័ទគឺបងប្អូនពួកជំនុំអ្នកដែលរួចក្នុងជីវិតថ្មីអ្នកដែលដើតាមព្រះបន្ទូលព្រះអ្នកដែលប្រឆាំងជាមួយលោកិយហើយនឹងសច្ចាមដែលអួតទិញហើយនឹងអំណាចផ្សេងៗដែលយើងលើកជាកំពូលអរណៈតាពីបីសាច់តកអស់នោះគឺយើងកាត់ក្បាច់ មិនឲ្យមាននៅក្នុងជីវិតដែលយើងត្រូវគោរពហើយថ្វាយបង្គំរបស់ទាំងអស់នោះឡើយគឺយើងគោរពថ្វាយបង្គំតែព្រះមួយអង្គដែលជាអ្នកបង្កើតគ្រប់របស់សពសារពើនឹងឲ្យតែយើងមើលឃើញនៅរកគេហ្នឹងបន្តទៅទៀតបើយើងមិនទន់មិនខ្លាយជាពួកបរិសុទ្ធទេពួកណាដែលបានរងួននឹងអស់អ្នកដែលកោតខ្លាចដល់ប្រណិមទ្រង់គឺជាពួកបាវបំរើ ទាំងតូចទាំងធំបងប្អូនហើយបងប្អូនគ្រឹះបរិស័ទទាំងអស់ដែលមកព្រះវិហារដែលបងប្អូនស្មៀននយទីធ្វើជាអវ័យក៏ដោយឲ្យតែបងប្អូនគោរពដល់ព្រះអង្គធ្វើតាមព្រះអង្គបងប្អូននឹងបានរង្វាន់បងប្អូននឹងបានរួចពីតុកពីសិរីជំនុំជំនះរបស់ផងព្រះអង្គនេះជាសិរីពិតហើយជាសិរីអមណោះដែលយើងមាននៅក្នុងព្រះបន្ទូ ដែលប្រំប្រជាបានបើកសំឡេងឡើងគូឲ្យសងវែកនៅក្នុងចិត្តនៅពេលណាដែលយើងជួបជាមួយនឹងព្រះបន្ទូដែលបានបង្ហាញពីសក្តិអកំបាំងនៅក្នុងសក្តិជំនឿដែលប្រំប្រជាតាំងតែជួយឲ្យយើងធ្វើរស់ទៅតាមរបៀបជាអ្នកជឿចំពោះព្រះអង្គ កំលោះយើងជាព្រះហើយយើងយល់តាមរបៀបរក្កៃចាំដល់ពេលដែលយើងចិត្តផុតកំណត់បានយើងស្រែកលនតួទៅចំពោះព្រះកំលោះធ្វើដូចនោះជុំកម្លាស់ចិត្តបងប្អូនវឹកហាត់រាល់ថ្ងៃលះបងសេចក្តីអ្វីដែលទោះប្រចាំងនិងផាតិព្រះរាល់ថ្ងៃដើម្បីឲ្យជីវិតយើងបានកាន់តើល្អប្រសើរគឺយើងត្រៀមខ្លួនជានិចដល់ពេលកំណត់មកដល់គឺយើងមានសង្ឃឹម ជាមួយនឹងសក្តិដ៏ជំនឿដែលយើងមានជាមួយនឹងព្រះចូលសម្រាប់ចិត្តតើខំសູ້បងប្អូននៅថ្ងៃនេះតើបងប្អូនចង់បានរង្វាន់ដែរឬទេបងប្អូនថាចង់បឹកក្នុងថាឲ្យលើកដៃបងប្អូនលើកទាំងពីរមែនទេបើមានដៃ10លើកទាំង10ព្រោះអ្វីពីព្រោះជាសក្តិមួយដែលជាសក្តិអំណោដល់ពោះពេញ ជាសក្តិនៃធ្វើឲ្យយើងរំភើបដែលធ្វើឲ្យយើងចង់បានរង្វាន់ជារបស់មួយដ៏ពិសេសប៉ុន្តែរង្វាន់នៅក្នុងព្រះបន្ទូលព្រះគឺរួចផុតពីតុកសំខាន់ថាបងប្អូនហើយរួចផុតពីតុកយើងមានតុកចំពោះព្រះគ្រប់គ្នាតែអ្នកដែលមិនបានឮព្រះបន្ទូលព្រះគិតថាគេមិននៃទេប៉ុន្តែយើងជាអ្នកដែលដើរតាមសក្តិពិតរបស់ផងព្រះអង្គយើងដឹងថាយើងជាអ្នកដែលមានតុកធ្វើយ៉ាងណាដើម្បីបានរួចតុកត្រូវតែស្ដាប់តាមធ្វើតា មានតែផ្លូវមួយប៉ុណ្ណោះបើយើងស្ដាប់តាមព្រះធ្វើតាមព្រះបងប្អូននឹងបានរួចទៅរួចទៅពីជីវិតដែលមានដាសដើមយើងបានប្រព្រឹត្តអំឡងມັນមិនមានជាកំហុសរបស់យើងទេជាជំងឺដែលឆ្លងរ eal ដាល់មកដល់មនុស្សលោកគ្រប់គ្នាយើងអាចបានធ្វើអ្វីទេប៉ុន្តែជាការដែលឆ្លងរ eal ដាល់ជាដំណើរជីវិតជាសក្តីលក្ខណ៍កម្ាំងដែលមនុស្សមនឯងយល់ពីជីវិតដែលព្រះបានបើកសម្ដែងនេះ អាយុរីយាថាតាម្នាក់ពីរអ្នកដែលធ្វើខុសជាមួយនឹងព្រះហើយអ வை បានជាមនុស្សទាំងអស់ត្រូវទទួលធ្វើតាមទទួលទោសដោយអ្នកទាំងពីរអ្នកនោះដូច្នេះមិនត្រឹមត្រូវឡើយត្រឹមត្រូវឬមិនត្រឹមត្រូវយើងមិនអាចតវ៉ាជាមួយនឹងព្រះបានទេពីព្រោះជាសេចក្តីអាកំ বাঙ্গ នៃជីវិត គុំតែព្រះតើអាចយល់ដឹងពីជិច្ចការងៃនេះប៉ុន្តែព្រះមានផ្លូវមានផែនការសម្រាប់បងយើងចេះរួចតើយើងទទួលឬក៏មិនទទួលគឺនៅលយយើងដូចជាអេបលជាមួយកាប៊ីកាអ៊ីនដែលអេបលសម្រាប់បងអូនមានផ្លូវដែលអាចឲ្យដែលត្រូវធ្វើជិច្ចការនេះផ្ថាយទៅចំពោះព្រះប៉ុន្តែជាការជ្រើសរើសដែលយើងមិនប្រုံးជ្រើសរើសឲ្យទទួលយកជិច្ចការងៃនោះដូចសត្វថ្ងៃក៏ដូចគ្នាដែរ បងប្អូនស៊ូចំពោះព្រះបងប្អូននៅតែឆ្ងល់នៅតែតវ៉ារហូតតែបើបងប្អូនធ្វើតាមអ្វីដែលព្រះមានផែនការរួចយេស្រេចហើយយើងធ្វើតាមនោះយើងនឹងមានជោគជ័យសម្រាប់ជីវិតស៊ូថាតើខ្ញុំត្រូវធ្វើដូចម្ដេចជាការងាយស្រួលដែលយើងអាចឆ្លើយនៅសមੂហានេះគឺយើងមិនអាចនៅស្ទើរស្ទើរធម្មតាទៀតបានហើយយើងក៏មិនអាចនៅស្ងៀមធ្វើមិនដឹងឬក៏ធ្វើហើយនោះឡើយ ត្រូវតែជំរុញទឹកចិត្តខ្លួនរបស់យើងឲ្យជឿជាក់ពិតប្រាកដហើយធ្វើតាមព្រះផ្លាស់ប្រែចិត្តគំនិតស្គាល់យល់ដឹងពីតម្លៃនៃថ្ងៃបរិសុទ្ធសេចក្តីស្រឡាញ់នៃព្រះសេចក្តីគោរពអតិថិដ្ឋានឲ្យរៀនពីបន្ទូលរបស់ផងប្រោនម្ចាស់ត្រូវតែយោគព្រះអម្ចាស់ជាគម្ពូលជាសំខាន់សម្រាប់ជីវិត ដែលយើងຮູ້នៅក្នុងក្រី я បច្ចុប្បន្នសព្វថ្ងៃនេះទូបីជាមានឧបសគ្គយ៉ាងណាក្ដីត្រូវជំរុញចិត្តឲ្យយើងបានคลายទៅជាអ្នកបំរើចំពោះព្រះទូបីជាតិចក្ដីទូ្ក្ដីធំក្ដីជំរុញចិត្តយើងឲ្យមានចំណាយរួមបំរើក្នុងកិច្ចការងាររបស់ផងព្រះអង្គតែបើយើងបានคลายទៅជាអ្នកបរិសុទ្ធអ្នកបរិសុទ្ធគឺជាអ្នកណាគឺជាអ្នកដែលគោរពធ្វើតាមព្រះបន្ទូលរបស់ផងព្រះអង្គ អ្នកដែលយកប្រអងម្ចាស់តែមួយសម្រាប់ជីវិតឥតឆ្វាយបង្គុំមកឱ្យសែងក្រៅពីព្រះអង្គនោះហើយជិះបារសុតនៅក្នុងព្រះគេធ្វើតាមព្រះបន្ទូលនៃសេចក្តីពិតរបស់ផងព្រះអង្គជាម្ចាស់យកព្រះអង្គម្ចាស់ជាម្ចាស់តែមួយគត់សម្រាប់ជីវិតស្ដាប់តាមហើយធ្វើតាមព្រះបន្ទូលព្រះអង្គម្ចាស់រាល់ថ្ងៃសូមព្រះម្ចាស់ប្រទាន